យុទ្ធសាស្ត្ររបស់យើងក្នុងការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋគឺយើងផ្ដល់ជាធម្មទានជាមេរៀនក្នុងការពិចារណាទៅតាមរលកធាតុអាកាសមួយពិចារណាទាំងអស់គ្នាថាតើពូម្នាក់ឯងក្រុមយើងដែលមានចំនួនតែប៉ុណ្ណឹងដើម្បីអនុវត្តបេសកកម្មក្នុងការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋតើពួកយើងត្រូវធ្វើម៉េចពីព្រោះពួកយើងមានចំនួនតិចដូច្នេះយើងផ្អែកទៅលើការផ្សព្វផ្សាយរបស់យើងទៅតាមរលកធាតុអាកាសជារឿងចាំបាច់ក៏ប៉ុន្តែបើក្មួយរកឃើញយុទ្ធសាស្ត្រណាថ្មីក្នុងការពង្រីកគំនិតរបស់យើងក្នុងដំណើរឆ្ពោះទៅរកការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងក្មួយឲ្យជាយោបល់មកក៏ប៉ុន្តែក្នុងស្ថានភាពជាក់ស្ដែងនេះយើងគ្មានមធ្យោបាយណាផ្សេងទៀតទេដើម្បីសម្រេចគោលដៅរបស់យើងគឺយើងរកតែវាគ្មិនណាដែលមានគំនិតល្អអាចឆ្កឹះទស្សនៈផ្នត់គំនិតខុសឆ្គងរបស់ប្រជាពលរដ្ឋខ្មែរយើងចេញហើយដាក់ផ្នត់គំនិតថ្មីចូលបានយកគាត់មកធ្វើជាវាគ្មិនហើយយើងថតទៅយើងផ្សព្វផ្សាយនៅក្នុងរយល់របស់យើងវិធីរបស់យើងគឺមានតែប៉ុណ្ណឹងបើសិនណាជាក្មួយបងប្អូនមានវិធីផ្សេងបន្តិចទៀតក្មួយងើបមកក្មួយសួរថាតើអង្គការ TDO របស់យើងតាក់ទងជាមួយគណៈបកណាមួយពេលដែលក្មួយសួរសំណួរបែបនេះពូមិនដឹងជាក្នុងចិត្តក្មួយគិតយ៉ាងណាទេតែពូចេះតែនឹកឃើញថាប្រជាពលរដ្ឋខ្មែរយើងគាត់មានទឹកថេគាត់ជាមនុស្សមួយដែលវាបដូចបានជាឆ្មាលាក់ទឹកក្តៅថ្ងៃក្រោយឲ្យតែឃើញគេយួរប៉ោតមកដឹងតែពីខ្លាចតែហ្មងក៏ប៉ុន្តែនៅក្នុងស្រុកប្រជាធិបតេយ្យការធ្វើនយោបាយជារឿងសាមញ្ញធម្មតាបើស្នាជានយោបាយដូចផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរគិតថានយោបាយគឺបោកប្រាស់នយោបាយគឺជាចលនារកប្រយោជន៍សម្រាប់ក្រុមខ្លួនបើស្នាជាអញ្ចឹងណានៅបរទេសគេមិនអោយយើងរៀនរហូតដល់បណ្ឌិតវិទ្យាសាស្ត្រនយោបាយមកពីមេរៀននេះគឺជាមេរៀនស្វែងរកសេចក្តីសុខឲ្យសង្គមក៏ប៉ុន្តែដោយសារមនុស្សយកមកធ្វើខុសតាបានជានយោបាយវាប្រែនិយមន័យទៅតាមការយល់របស់ប្រជាពលរដ្ឋខ្មែរដែលគាត់បានទទួលពីឥទ្ធិពលនយោបាយអាក្រក់ដែលអ្នកនយោបាយបានធ្វើក៏ប៉ុន្តែធាតុពិតនៃនយោបាយមានអីអាក្រក់ក្មួយត្រង់ចំណុចហ្នឹងដែលពូរំលឹកខាងដើមថាក្នុងនាមជាអ្នកដឹកនាំបើអ្នកយល់ថាត្រូវហើយកុំខ្លាចគេថាបើសិនណាជាក្មួយបានតាមដានស្ដាប់កម្មវិធីរបស់យើងនៅក្នុងវិទ្យុក្មួយនឹងដឹងពីព្រោះអ្វីៗដែលយើងនិយាយតិចណាស់ដែលជន់គ្នាហើយក្មួយគិតមើលយើងផ្សាយ2ឆ្នាំហើយមេរៀនរបស់យើងតិចណាស់ដែលជន់គ្នាវាតម្រៀបជួរគ្នាអញ្ចឹងណាដូចក្មួយឡើងបញ្ញាបត្រតើក្មួយរៀនពីមតីទៅមុនអញ្ចឹងមេរៀនវាច្រើនកមែនតើហ្មងណាដើម្បីឲ្យក្មួយបានយល់ពីអង្គការយើងបានយល់ពីក្រុមយើងថាតើកំពុងធ្វើអ្វីក្មួយត្រូវស្ដាប់ឲ្យបានច្រើនដល់ពេលក្មួយមកសួរពូភ្លាមក្នុងដំណាក់កាលបច្ចុប្បន្ននេះថាឥឡូវក្មួយចង់ចេះចង់យល់ចង់ដឹងអំពីកម្មវិធីហ្នឹងអំពីគណៈបកហ្នឹងអំពីអង្គការហ្នឹងក្មួយចង់យល់ភ្លាមអញ្ចឹងបើពូសួរវិញថាតើក្មួយអាចបង្រៀនពូឲ្យទៅជាបរិញ្ញាបត្រក្នុងរយៈពេល1ម៉ោងនឹងបានដែរឬទេអានឹងពូប្រហែលជាអាចធ្វើជូនក្មួយបានពីព្រោះហេតុអ្វីបានជាយើងបង្កើតអង្គការហេតុអ្វីបានជាយើងបង្កើតគណៈបកយើងបាននិយាយល្អិតល្អន់រាប់ម៉ោងបញ្យល់ប្រជាពលរដ្ឋពីព្រោះអ្វីដែលយើងធ្វើគឺយើងបើកចំហពីព្រោះនៅក្នុងសង្គមប្រជាធិបតេយ្យវាត្រូវពលរដ្ឋទាំងអស់គ្នាក្នុងសង្គមនឹងចូលរួមគិតធ្វើទាំងអស់មិនមែនជាសង្គមមួយដែលមានអ្នកដឹកនាំនិងអ្នកដែលត្រូវបានគេដើរតាមទេក៏ប៉ុន្តែផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរយើងប្រជាពលរដ្ឋខ្មែរនៅតែគិតថាមានអ្នកដឹកនាំនិងអ្នកត្រូវបានគេដឹកនាំត្រង់ចំណុចហ្នឹងដែលត្រូវផ្លាស់ប្ដូរផ្នត់គំនិតចោលពាក្យដែលជាកតេបណ្ឌិតរបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកគេនិយាយថានៅក្នុងសង្គមប្រជាធិបតេយ្យអត់មានវណ្ណៈទេមានវណ្ណៈតែមួយគត់គឺវណ្ណៈប្រជាពលរដ្ឋនឹងឯងអត់មានវណ្ណៈដឹកនាំគេនិងវណ្ណៈត្រូវបានគេដឹកនាំទេប្រធានាធិបតីមួយខ្ញុំភ្លេចទៅមិនដឹងជាប្រធានាធិបតីទីប្រមាណទេគេថាសហរដ្ឋអាមេរិករដ្ឋច្រើនណាស់ជាង50រដ្ឋកាលពីសហរដ្ឋអាមេរិកមិនទាន់ជាប់រដ្ឋគ្នានៅក្នុងរដ្ឋតូចៗនីមួយៗនោះគេបានសង្កេតឃើញវណ្ណៈពីរយ៉ាងច្បាស់ទី1គឺវណ្ណៈដឹកនាំគេទី2វណ្ណៈត្រូវបានគេដឹកនាំតែក្រោយពីជាប់ទៅជាសហរដ្ឋអាមេរិកនេះក្នុងទឹកដីដ៏ធំធេងនៃយើងបានឃើញវណ្ណៈតែមួយគត់គឺវណ្ណៈប្រជាពលរដ្ឋនេះគឺជាការផ្លាស់ប្ដូរផ្នត់គំនិតមួយធំណាស់គឺពឹងផ្អែកទៅលើពួកក្មួយមុនគេពីព្រោះក្មួយមានចំណេះដឹងស្អីទៅសង្គមមួយដែលគ្មានវណ្ណៈមួយពិចារណាមួយដាក់ទៅថេកសិនហើយពិចារណាសង្គមប្រជាធិបតេយ្យគឺជាទម្រង់បែបផែននៃការគ្រប់គ្រងរដ្ឋមួយដោយប្រជាពលរដ្ឋអ្នកឲ្យនិយមន័យអ្នកបង្រៀនអំពីប្រជាធិបតេយ្យខុសច្រើនណាស់តែនិយាយដល់ប្រជាធិបតេយ្យគេនិយាយអំពីអំណាចនៃការចាត់ចែងស្រុកមួយដោយប្រជាពលរដ្ឋគេនិយាយតែខាងប្រជាពលរដ្ឋទេនិយាយថាតើប្រជាពលរដ្ឋនឹងគាត់មានអំណាចប៉ុណ្ណាក្នុងការដឹកនាំរដ្ឋតែនិយាយដល់សង្គមផ្ដាច់ការគេនិយាយអំពីមេដឹកនាំភ្លាមមេដឹកនាំគាត់ធ្វើអញ្ចេះដើម្បីជាតិមេដឹកនាំគាត់ស្នេហាជាតិអញ្ចេះមេដឹកនាំគាត់ធ្វើអញ្ចោះដើម្បីជាតិតែនិយាយដល់សង្គមប្រជាធិបតេយ្យគេងាកមកនិយាយអំពីអំណាចនៃការចាត់ចែងប្រទេសដោយប្រជាពលរដ្ឋអត់មានអ្នកណាធ្វើឲ្យអ្នកណាទេក្មួយពូលើកឧទាហរណ៍ថាយើងទាំងអស់គ្នានឹងជាម្ចាស់ភាគហ៊ុនឧបមាថាយើងដាក់ភាគហ៊ុនម្នាក់$10ទាំងអស់គ្នាហ្នឹងពី300នាក់ដាក់ទាំងអស់គ្នាមកភ
ពាក្យហ៊ុន$10ហើយយើងជំនុំគ្នាអំពីរបៀបនៃការរកស៊ីរបស់យើងសួរថាតើមានអ្នកណាត្រួតត្រានណាក្មួយសង្គមប្រជាធិបតេយ្យដូចក្រុមហ៊ុនអញ្ចឹងក្មួយតែចែកគ្នាក្នុងក្រុមហ៊ុនរបស់យើងដែលដាក់ពាក្យហ៊ុនហ្នឹងថាតើយើងត្រូវរកស៊ីយ៉ាងម៉េចដើម្បីរកស៊ីបានវាត្រូវមានអ្នកទទួលខុសត្រូវអ្នកទទួលខុសត្រូវជាប្រធានក្រុមហ៊ុនជាប្រធានគណនេយ្យជាប្រធានផ្នែកទីផ្សារជាអ្នកទៅរកអ្នកអតិថិជនយើងធ្វើទាំងអស់គ្នាដើម្បីយើងទាំងអស់គ្នាវាមានបណ្ណៈណាវាអត់មានបណ្ណៈប៉ុណ្ណឹងបើក្នុងទស្សនៈរបស់យើងផ្លាស់ប្ដូរមិនបានទេនៅតែមានអ្នកដឹកនាំនិងអ្នកត្រូវបានគេដឹកនាំសង្គមយើងមិនកើតប្រជាធិបតេយ្យទេក្មួយពូចេះតែមើលឃើញមុខពួកក្មួយហ្នឹងដែលជាញាតិផៅសម្ដាននៃពូជកសាងអង្គរណាពូចេះតែដាក់សំណួរថាតើពូជហ្នឹងអាចស្គាល់ប្រជាធិបតេយ្យបានដែរឬទេពីព្រោះផ្នត់គំនិតការយល់ដឹងអំពីប្រជាធិបតេយ្យនៃពួកយើងគឺវាមិនដោះសោះណាវាដូចចកអញ្ចឹងណាចកឃើញតែខៀវពេញផ្ទៃទឹកអញ្ចឹងក៏ប៉ុន្តែទៅចាប់រឹសមកអត់មានដល់មួយប្រជាធិបតេយ្យលឺតែចង្ងាំងប្រជាធិបតេយ្យឲ្យពេញស្រុកពេញភូមិក៏ប៉ុន្តែប្រជាធិបតេយ្យវាអត់ជ្រាបចូលក្នុងខួរក្បាលរបស់ប្រជាពលរដ្ឋវានៅតែមានអ្នកដឹកនាំនិងអ្នកត្រូវបានគេដឹកនាំប្រជាធិបតេយ្យគេយកមតិរាស្ត្រជាធំតែលើគេយកមតិរាស្ត្រជាធំហ្នឹងគឺផ្ដាច់ការបាត់ហើយក្មួយពិចារណាមើលគេយកមតិរាស្ត្រជាធំមានពីណាយកសង្គមប្រជាធិបតេយ្យរាស្ត្រហ្នឹងគាត់ធំខ្លួនគាត់ត្មងណាគេថាមេដឹកនាំត្រូវគោរពឆន្ទៈរបស់ប្រជាពលរដ្ឋមេដឹកនាំនៅស្រុកគេខ្លាចប្រជាពលរដ្ឋគេគោរពប្រជាពលរដ្ឋណាតែនិយាយដល់មេដឹកនាំគេនិយាយពីសង្គមផ្ដាច់ការវាទៅជាខ្លាចប្រជាពលរដ្ឋរួចដែរឬទេក្មួយពិចារណាឧទាហរណ៍ថានៅក្នុងហ្នឹងក្មួយគ្នាមកវងអញ្ចឹងពូនៅក្នុងហ្នឹងម្នាក់ឯងពូជាប្រធានពូមានអង្គរៈពូ2-3,000នាក់ហើយក្មួយថាអ្នកនៅស្រុកគេមេដឹកនាំគេខ្លាចរាសណាស់អញ្ចឹងក្មួយចង់ឲ្យពូខ្លាចក្មួយឯងហ្មងពូអាចខ្លាចក្មួយឯងបានដែរឬទេក្មួយពិចារណាមើលតើពូអាចខ្លាចក្មួយឯងបានដែរឬទេបើអង្គរៈពូ2,000នាក់ពីក្រោយនេះមានតែពូធ្វើខ្លាចដើរទៅចិត្តប្រជាពលរដ្ឋធ្វើឲ្យអង្គមានធ្វើខ្លាចវាអត់មានរឿងទៅជាខ្លាចរួចណាក្មួយអញ្ចឹងដើម្បីឲ្យមេដឹកនាំខ្លាចរាសក្នុងសង្គមប្រជាធិបតេយ្យគេធ្វើម៉េចគេបង្រួមអំណាចរដ្ឋក្នុងឧទាហរណ៍ចាក់ដៃនេះក្មួយយកតែអង្គរៈនឹង1000នាក់ចេញទៅពូដើរទៅពូខ្លាចក្មួយឯងស្វ័យប្រវត្តិត្មងខ្លាចគេវាយនៅច្រើនដល់ពេលពូមានអង្គរៈឲ្យឡើងពេញទឹកពេញដីហើយគេថានេះមេដឹកនាំនឹងអត់ចេះខ្លាចប្រជាពលរដ្ឋទេហើយចង់គិតតែម៉េចគិតឲ្យពូដើរទៅអោនកោបើអោនកោមានតែពូធ្វើខ្លាចมันអាចទៅជាខ្លាចរួចត្មងឧបមាថាផ្ទះហ្នឹងផ្ទះពូទាំងអស់គ្នាមកនៅផ្ទះពូហើយថាអីលោកវាសនាអត់ចេះខ្លាចអ្នកមកនៅផ្ទះហ្នឹងសោះឲ្យពូខ្លាចតែម៉េចបើផ្ទះពូហ្នឹងពូខ្លាចវាមិនរួចបើពូខ្លាចមានតែពូធ្វើខ្លាចវាអត់មានខ្លាចចេញរួចត្មងណាក្មួយនៅស្រុកប្រជាធិបតេយ្យគេនិយាយណាក្មួយជានិស្សិតបញ្ញវន្តក្មួយចាប់ពាក្យហ្នឹងអត់ទាន់នៅស្រុកប្រជាធិបតេយ្យមេដឹកនាំគេធ្វើអ្វីៗទាំងអស់ដើម្បីឆន្ទៈរាស្ត្រគេធ្វើអ្វីៗទាំងអស់ដើម្បីប្រយោជន៍រាស្ត្រមេដឹកនាំគេខ្លាចរាស្ត្រណាស់ក្មួយឃើញបង្កប់ពាក្យប្រជាធិបតេយ្យក្នុងហ្នឹងឯងក្មួយរកអត់ទាន់ណានៅស្រុកប្រជាធិបតេយ្យមេដឹកនាំគេខ្លាចប្រជាពលរដ្ឋណាស់យើងវាច្រឡំស្មានតែមេដឹកនាំខ្លាចប្រជាពលរដ្ឋស្រុកហ្នឹងប្រជាធិបតេយ្យមែនទេក្មួយនៅស្រុកប្រជាធិបតេយ្យមេដឹកនាំខ្លាចរាស្ត្រណាស់2 + 3 ចេញ 5មិនអាចវត្តកតុយមកវិញថាត្រូវតែ2 + 8ទេវាអាច4 + 1ទេតាវាអាច6 ដក 1ទេតានៅស្រុកប្រជាធិបតេយ្យមេដឹកនាំខ្លាចរាស្ត្រមិនមេដឹកនាំខ្លាចរាស្ត្រស្រុកប្រជាធិបតេយ្យទេក្មួយនៅស្រុកប្រជាធិបតេយ្យមានន័យថានៅស្រុកដែលអំណាចនៅលើដៃរាស្ត្រនៅស្រុកដែលមេដឹកនាំគេបង្រួមអំណាចរួចហើយមេដឹកនាំខ្លាចរាស្ត្រណាព្រោះពាក្យថានៅស្រុកប្រជាធិបតេយ្យហ្នឹងគឺបង្កប់ន័យថាប្រជាពលរដ្ឋមានអំណាចហើយប្រជាពលរដ្ឋមានអំណាចនៅពេលណាគឺមានអំណាចនៅពេលដែលរដ្ឋនឹងត្រូវបានគេកាត់កងអំណាចឲ្យនៅទូចរដ្ឋាភិបាលប្រជាធិបតេយ្យជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋរដ្ឋាភិបាលប្រជាធិបតេយ្យជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋគាត់ជាអ្នកបង្កើតឡើងរដ្ឋាភិបាលនឹងគាត់ជាអ្នកបង្កើតឡើងបើប្រជាពលរដ្ឋមួយមកមីងមកមាំងមិនដឹងថារៀងរដ្ឋាភិបាលនឹងយ៉ាងម៉េចផងសួរតែបង្កើតរដ្ឋាភិបាលនឹងបានដែរឬទេរដ្ឋាភិបាលសពថ្ងៃគេបង្កើតឲ្យក្មួយពួកអីពួកយើងអត់ដឹងរៀងឧបមាថាយើងចង់សង់សាលប្រជុំមួយនេះជាសាលរបស់យើងក្មួយត្រូវតែដឹងថារៀងនឹងវាយ៉ាងម៉េចសិនមុនដំបូងត្រូវគូរៀងសិនគូរៀងវាយ៉ាងម៉េចជាន់ថ្នាក់វាយ៉ាងម៉េចកតុបវាយ៉ាងម៉េចបានចាប់ដើមនាំគ្នាសែងថ្មសែងអីមកប៉ុន្តែក្នុងចលនាសែងហ្នឹងវាមិនត្រូវមានតំណាងរបស់យើងបើមិនមានតំណាងអ្នកចាប់ការវាមិនអញ្ញាញ៉ៃបុកគ្នាងាប់ហ្នឹងអ្នកណាទទួលផ្នែកនេះអ្នកណាទទួលផ្នែកនោះប៉ុន្តែសួរតែនឹងជាអ្នកត្រួតត្រាមែនទេប៉ុន្តែវាអាចទៅជាអ្នកត្រួតត្រាបានកាលណាក្មួយមិនដឹងក្មួយមិនយល់ពូធ្វើជាតំណាងដែលគេបោះឆ្នោតឲ្យហ្នឹងមកពូរើសអង្គរៈរើសអីប្រមាណកងអញ្ចឹងទៅហើយពូធ្វើជាមេការចាត់ចែងក្នុងហ្នឹងទៅក្មួយខ្លាចពូដោយស្វ័យប្រវត្តិទៅប៉ុន្តែបើស្រាប់ជាក្មួយដឹងក្មួយថាណែអាតម្រងផ្ដាច់ការចេញមកតម្រងរដ្ឋាភិបាលប្រជាធិបតេយ្យមិនមែនតម្រងហ្នឹងទេអញដឹងប៉ុន្តែសប្តាហ៍ថ្ងៃនេះពួកសង្គមស៊ីវិលពួកគណៈបកប្រឆាំងគេប្រាប់ពួកក្មួយថារដ្ឋាភិបាលប្រជាធិបតេយ្យត្រូវតែអញ្ចេះរដ្ឋាភិបាលប្រជាធិបតេយ្យត្រូវតែអញ្ចោះមេដឹកនាំប្រជាធិបតេយ្យត្រូវគោរពឆន្ទៈរាស្ត្រដល់ពេលក្មួយស្ដាប់អញ្ចឹងទៅគឺក្មួយអាចគិតថាក្តីបាន
ពីព្រោះវាអាស្រ័យទៅលើមេដឹកនាំហ្នឹងមេដឹកនាំខ្លាចរាមេដឹកនាំគ្រប់ឆន្ទៈរាអញ្ចឹងពួកក្មួយដេកបានក្មួយដេកបានឲ្យតែមេដឹកនាំគ្រប់ឆន្ទៈរាវាជាតបតៃបានតែក្មួយអាចដេកបានមិនអញ្ចឹងក្មួយនៅធៀមទៅគ្រាន់តែមេដឹកនាំនេះគ្រប់ឆន្ទៈរាទៅវាជាតបតៃបាត់ហើយដូចជាក្មួយរកតកងឡានមួយមកបើកអញ្ចឹងគេបដូរមួយថ្ងៃគេបដូរអញ្ចឹងថាតកងឡានមួយបើកឡានអត់ស្រួលបើតកងឡានហ្នឹងបើកឡានស្រួលប្រជាពលរដ្ឋហ្នឹងដេកបាននៅក្នុងឡានដេកបានដេកគ្នាបានហើយព្រោះមេដឹកនាំហ្នឹងដឹកស្រួលហើយតែសង្គមប្រជាធិបតេយ្យអត់អញ្ចឹងទេណាដូចបរទេសសេះអញ្ចឹងអាម្ចាស់សេះដេកមិនបានពួកប្រជាធិបតេយ្យជាទម្រង់នៃការដឹកនាំរដ្ឋមួយដោយប្រជាពលរដ្ឋដេកវាអត់បានត្រង់ចំណុចហ្នឹងក្មួយត្រូវផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋផ្លាស់ប្ដូរផ្នត់គំនិតពីក្មួយទៅមុនតើរដ្ឋាភិបាលប្រជាធិបតេយ្យរៀងវាល្មិចរដ្ឋាភិបាលប្រជាធិបតេយ្យជារដ្ឋាភិបាលដែលកើតឡើងដោយប្រជាពលរដ្ឋជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋកើតឡើងតាមឆន្ទៈរបស់ប្រជាពលរដ្ឋរលាយទៅវិញតាមឆន្ទៈរបស់ប្រជាពលរដ្ឋពាក្យថាកើតឡើងតាមឆន្ទៈរបស់ប្រជាពលរដ្ឋមានន័យថាប្រជាពលរដ្ឋចង់បង្កើតរបៀបម៉េចគាត់បង្កើតអញ្ចឹងគាត់បង្កើតដល់ខ្លួនគាត់បង្កើតរៀងវិញអញ្ចឹងមិនមែនគេធ្វើឲ្យទេដល់ពេលលាយទៅតាមឆន្ទៈរៀងមិនមែនគេលាយឲ្យទេពេលណាគាត់ចង់រំលាយគាត់រំលាយចោលពេលណាគាត់ចង់បង្កើតគាត់បង្កើតវិញប្រជាធិបតេយ្យតតែក្មួយយល់ដល់កម្រិតហ្នឹងបានប្រជាធិបតេយ្យដុសក្នុងសតិសម្បញ្ញៈរបស់ក្មួយកាលណាចាប់ដើមដុសពីសតិសម្បញ្ញៈរបស់ក្មួយសិនបានមាតុភូមិដ៏បវរនៃយើងនេះដុសប្រជាធិបតេយ្យបានមកពីអីមកពីសង្គមស៊ីវិលនិងក្រុមប្រឆាំងច្រើនណាដែលបញ្យល់ពួកក្មួយថាប្រជាធិបតេយ្យគឺតាក់ទងតែមេដឹកនាំយកឆន្ទៈរាជាធំពាក្យថាមេដឹកនាំយកឆន្ទៈរាជាធំនេះក្មួយអាចដេកបានហើយឲ្យតែមេដឹកនាំនេះយកឆន្ទៈរាជាធំគឺល្អបណ្ដោយប៉ុន្តែគេតស៊ូតាំងពីណាពីណៃមករហូតដល់ឥឡូវក៏នៅតែអត់ប្រជាធិបតេយ្យព្រោះអីព្រោះអាផ្លូវមេដឹកនាំធ្វើឲ្យនឹងធ្វើអត់កើតវាមិនមែនជាផ្លូវដែលចេញផងផ្លូវចេញមកច្រកតាមនេះហើយក្មួយជាចំចេញតាមច្រកនោះចេញអត់រួចចេញមិនក៏ចេញមិនរួចដែរក្មួយប្រជាធិបតេយ្យទាល់តែប្រជាពលរដ្ឋនឹងគាត់យល់ដឹងហើយគាត់ចូលរួមធ្វើសហរដ្ឋអាមេរិកនិយាយថានៅលើទឹកដីដ៏ធំធេងនៃសហរដ្ឋអាមេរិកអត់មានវណ្ណៈទេពួកយើងទាំងអស់គ្នាមិនមែនជាកញ្ចក់របស់រដ្ឋទេតែពួកយើងបង្កើតរដ្ឋមកដើម្បីបម្រើផលប្រយោជន៍របស់ពួកយើងពាក្យហ្នឹងជាចម្រៀងដ៏រងំនៅក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋអាមេរិករដ្ឋធម្មនុញ្ញដោយច្បាប់ដោយវិឆ័យមើលរហូតតើរដ្ឋនឹងបង្កើតមកមានការពៀផលប្រយោជន៍ក៏វាដែរតើរដ្ឋនឹងកើតមកស្ថាប័នស្អីកើតមកតើវាប្រយោជន៍រៀននឹងមានក្នុងនោះដែរបើអត់មានទេពួកវាវាយតម្លាក់វិញព្រាមឧទាហរណ៍ថាពាក្យឯកឧត្តមវាត្រួតពិនិត្យមើលហេសង្គមអញដឹកនាំចាំបាច់មានពាក្យឯកឧត្តមទៅអីនោះបើគ្មានពាក្យឯកឧត្តមតើសង្គមអញដឹកនាំទៅមុខរួចដែរចោលរបរយកអស់នេះឲ្យធ្វើតំណាងអញនាំគ្នាហៅគ្នាវាឯកឧត្តមបង្កើតជាឯកឧត្តមចុះឡើងឃើញទេវាអត់មានប្រយោជន៍របស់ពួកយើងសោះតើអត់មានប្រយោជន៍របស់ពួកយើងរើរូបហ្មងប៉ុន្តែក្នុងសង្គមយើងរើរូបមិនបានទេពួកអីអំណាចយើងប្រមូលផ្ដុំចេះអញ្ចឹងបានគេនិយាយអំពីទម្រង់របស់រដ្ឋាភិបាលប្រជាធិបតេយ្យជាមុនសិនដើម្បីឲ្យប្រជាពលរដ្ឋនឹងគាត់មានកម្លាំងក្នុងការតស៊ូរើបំរាស់តស៊ូមតិដើម្បីឲ្យមានរដ្ឋាភិបាលប្រជាធិបតេយ្យមួយសពថ្ងៃប្រជាពលរដ្ឋខ្មែរអត់អញ្ចឹងទេមួយបើមិនទុកចិត្តមេដឹកនាំនេះទៅទុកចិត្តមេដឹកនាំនោះមេដឹកនាំនេះមិនកើតទៅទុកចិត្តមេដឹកនាំមួយទៀតវាអត់មានទុកចិត្តខ្លួនឯងអាទុកចិត្តគេហ្នឹងទុកចិត្តខ្លួនឯងខុសគ្នាមិនខ្មួយចាប់មិនទាន់បានត្រង់ចំណុចហ្នឹងតែពូនិយាយថាគាត់ដល់បញ្ញាឲ្យពួកក្មួយឧបមាថាគេមកខ្ចីលុយអាទុកចិត្តគេណាគេមកខ្ចីលុយហើយរកស៊ីអីអញយកលុយ10000ទៅរកស៊ីនាំស៊ីម៉ង់ចូលពីស្រុកក្រៅមកអានាំស៊ីម៉ង់ចូលហ្នឹងគេមានក្រុមហ៊ុនណាបាច់មានក្រុមហ៊ុននេះខ្ចីក្រុមហ៊ុនគេមិនដឹងទេក្រុមហ៊ុនមិនអីមិនដឹងទេខ្ចីក្រុមហ៊ុនគេយកលុយមិនអីមិនបងពុនមិនគេបងពុនចេញចុះស្ដាប់ទៅសឹងឈឺក្បាលចេះសួរទៅទៀតហើយចុះបងបតង់ប្រចាំឆ្នាំម៉ានអីម៉ានហើយតំណែងយកមកហ្នឹងបវល់អាក្រុមហ៊ុនផ្សេងនាំបុកអញ្ចឹងទៅយើងផ្ដាច់មុខចេះចុះស្ដាប់យូរទៅឈឺក្បាលពេកស្ដាប់យល់ហើយអញខ្ជិលទៅអញចង់បានអីមិនហ្នឹងអញចង់បានពីហើយ$10000យកទៅរកស៊ីហើយអញមិនយល់ទេតោះជូនឯង$10000ទៅអញចាំតែយកប្រាក់ចំណេញមួយខែបាន1000ទៅយកទៅអាហ្នឹងជឿគេក្មួយអាហ្នឹងជឿគេដល់អាជឿខ្លួនឯងនោះច្បាស់ហ្មងសួរល្អិតហ្មងសួរទៅអើអញ្ចឹងមែនបើអារឿងនេះអញយល់ច្បាស់អាហ្នឹងមិនមែនជឿអ្នកដទៃណាអាហ្នឹងជឿខ្លួនឯងការសទ្ធាចាស់ខ្លាការទំនុកចិត្តក្នុងខ្លួនឯងប្រជាប្រដ្ឋខ្មែរអត់អញ្ចឹងឯងក្មួយបើមិនជឿលោកនេះជឿលោកនោះលោកហ្នឹងមិនល្អទេខ្ញុំបោះឆ្នោតជូនលោកមួយទៀតហើយតែធ្វើមិនឲ្យល្អឲ្យសម្បូរសប្បាយឲ្យខ្ញុំមកបានណាអាហ្នឹងមួយខែខ្ញុំចាំយកតែ$1000ចាយបានណាលោកឯងយកទៅធ្វើអីធ្វើតែលក្ខណៈខ្ញុំអាហ្នឹងជនជាតិមួយដែលកើតនៅលើទឹកដីសវណ្ណភូមិហើយរឹកពីបែបហ្នឹងបានមកដល់តំណែងមួយហើយរឹកពីបែបហ្នឹងវាតាក់ទងជាមួយនឹងពូហ្នឹងក៏បែបហ្នឹងដែរបើពូគ្រាន់ជាងហ្នឹងពួកក្មួយមិនប៉ុណ្ណឹងទេវាទាំងអស់គ្នាហ្នឹងណាក្មួយក៏ប៉ុណ្ណឹងពូក៏ប៉ុណ្ណឹងប្រជាពលរដ្ឋខ្មែរក៏ប៉ុណ្ណឹងរស់នៅក្បែរប្រទេសជិតខាងដូចចោលតែអញ្ចឹងដាក់អីប្រហែលបន្តិចលួចតែអញ្ចឹងអីតែអញ្ចឹងចេញមកអញ្ចឹងបានវាអញ្ចឹងវាអត់ខុសទេក្មួយយើងសប្ងៃអញ្ចឹងណាក្មួយត្រង់ចំណុចនេះពូសូមរំលឹកក្មួយឡើងវិញអង្គការវីដេអូនេះតាក់ទងយ៉ាងជិតស្និទ្ធជាមួយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពីព្រោះគោលការណ៍ដែលជាគោលដៅជាវត្ថុបំណងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺការបង្រួមអំណាចរដ្ឋ
ដើម្បីបង្កើតជារដ្ឋាភិបាលប្រជាធិបតេយ្យមួយដែលអំណាចនៅលើដៃប្រជាពលរដ្ឋដែលទម្រង់រដ្ឋាភិបាលនោះគឺជាទម្រង់នៃការបរសេះប្រជាពលរដ្ឋជាអ្នកកាន់ខ្សែអ្នកកាន់ការងារស្រុកទេទាំងអស់សុទ្ធតែជាអ្នកតំណាងត្រូវបានជ្រើសតាំងដោយប្រជាពលរដ្ឋធ្វើបង្កើតប្រជាពលរដ្ឋតម្លាក់មកវិញដើម្បីតម្លាក់បានគឺបង្រួមអំណាចរដ្ឋដោយប្រើយន្តការ8ចំណុចជាគោលការណ៍គ្រឹះក្នុងការបង្រួមអំណាចរដ្ឋគោលការណ៍គ្រឹះនៃការបង្រួមអំណាចរដ្ឋយ៉ាងម៉េចថ្ងៃនេះបោះសបុកខ្ញុំចាក់ម៉ោង3ถึงម៉ោង4ក្មួយស្ដាប់យន្តការ8ចំណុចក្នុងការបង្រួមអំណាចរដ្ឋដើម្បីឲ្យពលរដ្ឋនៃប្រទេសនឹងក្លាយទៅជាម្ចាស់ប្រទេសនោះយ៉ាងម៉េចក្មួយស្ដាប់ហើយក្មួយយកទៅពិចារណាក្មួយប្រើបញ្ញាបាទីរបស់ក្មួយយកទៅពិចារណាថ្ងៃហ្នឹងម៉ោង3ម៉ោង4បទសបុកខ្ញុំគេចាក់ពីយន្តការទាំង8ចំណុចក្នុងការបង្រួមអំណាចរដ្ឋហើយរឿងហ្នឹងក្មួយអត់មានអាណាធ្វើឲ្យណាក្មួយពីព្រោះនៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកក៏អញ្ចឹងដែរគេបានលទ្ធិប្រជាធិបតេយ្យគឺជាការចូលរួមរបស់ពលរដ្ឋនៃប្រទេសហ្នឹងមិនមែនតែមេដឹកនាំគេឲ្យទេមេដឹកនាំគេគាត់តែផ្ដល់គំនិតទេដែលធ្វើគឺប្រជាពលរដ្ឋពុទ្ធព្រះសម្មាសម្ពុទ្ធក៏អញ្ចឹងដែរណាតថាគតគ្រាន់តែប្រាប់ផ្លូវទេអ្នកធ្វើដោយខ្លួនឯងបើព្រះសម្មាសម្ពុទ្ធអាចជួយគេបានណាជួយឪពុកក្មេងខ្លួនឯងបានហើយប្រពន្ធរបស់ប្រពុទ្ធគឺនាងពំពាឪពុកនាងពំពាគឺសពប្រពុទ្ធសពប្រពុទ្ធចុះនរកហេតុអ្វីបានជាប្រពុទ្ធជួយមិនបានប្រពុទ្ធលោកប្រាប់ថាតថាគតគ្រាន់តែប្រាប់ផ្លូវនេះឲ្យអ្នកអនុវត្តដោយខ្លួនឯងដល់រឿងអនុវត្តគឺខ្លួនឯងប្រជាធិបតេយ្យក៏ដូចគ្នាអ្នកដឹកនាំរបស់គេគ្រាន់តែប្រាប់អំពីវិធីធ្វើទេដល់ពេលរឿងធ្វើប្រជាពលរដ្ឋនៃប្រទេសហ្នឹងចូលរួមធ្វើដោយខ្លួនឯងដើម្បីក្មួយចូលរួមធ្វើបានក្មួយត្រូវយល់ឲ្យអស់អំពីអត្ថន័យនៃរឿងហ្នឹងបើក្មួយមិនយល់ពីអត្ថន័យនៃរឿងហ្នឹងទេមិនមែនជាការចូលរួមទេក្មួយគឺជាការដើរតាមមិនមែនជាទំនុកចិត្តដែលកើតក្នុងខ្លួនយើងទេគឺជាជំនឿទៅលើអ្នកដទៃដើម្បីចូលរួមក្នុងចលនានយោបាយមួយណាក្មួយទី1ត្រូវស្គាល់អំពីគោលដៅគេនាំយើងទៅណាគោលដៅហ្នឹងហេតុអ្វីបានជាអ្នកបង្កើតថាត្រង់ហ្នឹងជាគោលដៅឧបមាថាកំចាយមាសាលាវេទមហាឫសីជាគោលដៅដែលយើងត្រូវមកសួរថាហេតុអ្វីបានជាយើងទៅមកកន្លែងហ្នឹងមិនក៏មិនទៅស្រុកកាជាមិនក៏មិនទៅអូរ៉ាំងឪមិនក៏យកកន្លែងហ្នឹងជាគោលដៅដែលយើងត្រូវមកណាដល់ពេលសិក្សាថាអូគោលដៅកន្លែងហ្នឹងដែលយើងត្រូវមកព្រោះចេះគោលដៅរបស់យើងគឺយន្តការ8ចំណុចយន្តការ8ចំណុចមួយស្ដាប់ហើយល្ងាចហ្នឹងយន្តការ8ចំណុចគឺជាគោលដៅកាលណារដ្ឋរួមអំណាចប្រជាពលរដ្ឋនៃប្រទេសហ្នឹងមានអំណាចជាស្វ័យប្រវត្តិមួយស្ដាប់ហើយយកទៅពិចារណាទី2មួយត្រូវស្គាល់អំពីវិធីនាំទៅដល់គោលដៅណោះទិសដៅរបស់យើងនៅឲ្យឆ្ងាយពីយើងទៅរាប់គីឡូយើងនៅណាវិធីនាំទៅដល់គោលដៅអានឹងគឺជាមនោគមវិជ្ជានយោបាយរបៀបបែបផែននៃការធ្វើនយោបាយធ្វើម៉េចក៏ដោយឲ្យយើងទាំងអស់គ្នាក្នុងពេលធ្វើនយោបាយបានសេចក្តីសុខទាំងអស់គ្នាឲ្យជាតិរបស់យើងបានសេចក្តីសុខទាំងអស់គ្នាពីព្រោះដំណើរឆ្ពោះទៅរកការឈោងយកអំណាចនេះណាវាមានឧបសគ្គទី1គឺអ្នកដែលកំពុងកាន់អំណាចគេសបាយកម្មទី2ពួកក្រុមថ្មីដែលកំពុងតែឈោងទៅដណ្ដើមអំណាចហើយមានមួយជួរទៀតគឺប្រជាពលរដ្ឋគឺក្រុមយើងនាំគ្នាព្រុសទៅយកអំណាចក្រុមគេដែលមិនទាន់បានកាន់អំណាចផ្សេងណាក់បាក់គេផ្សេងគេស្ទុកទៅយកដុំអំណាចយកមកឲ្យមេបាក់គេហើយយើងមកវងសត្វតែប្រជាពលរដ្ឋហ្មងចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋរូទៅហ្មងទៅយកអំណាចនឹងមកវិញបែបផែននីតិវិធីក្នុងការឈានទៅដល់គោលដៅវាជាមនោគមវិជ្ជានយោបាយតើក្រុមនឹងមានបែបផែននយោបាយធ្វើឲ្យមានគ្រោះថ្នាក់ដល់ជាតិឬអត់ធ្វើនយោបាយមានដំណងអត់គេថាអូសទឹកកុំឲ្យល្អានចាប់ត្រីបានកុំឲ្យល្អទឹកណាចាប់ត្រីបានក្នុងគោលដៅរបស់យើងគឺថាប្រទេសយើងបានសបោសបាយហើយគ្មាននរណាមួយគ្រោះថ្នាក់